្នេហាក់លើកូនទុកលើថាឃើញហើយហើយចុះកូនចង់ទៅណាណងកូនចង់យកលុយដាក់ចូលកូនធានាគាបន្តិចហើយសុំលុយខ្លះណាម៉ែនេះកូនយក20000ទៅអត់ត្រង់ទេម៉ែឥឡូវត្រូវរៀនច្រើនណាស់ចុះប្រាញ់សាលាគេមិនទាន់បាត់ទេហេតុអីត្រូវការលុយច្រើនម៉ែកូនម៉ែគិតមើលទៅមើលម្យ៉ាងត្រូវទិញឯកសារសៀវភៅហើយត្រូវបង់ថ្លៃអ៊ីនធឺណិតតតាទិញសេវាលឿនទៅមើល live របស់គ្រូតាន់ចុះរាល់ថ្ងៃម៉ែមើលគេ live លក់លុយអត់មានតែអីផងអត់តែ4000រៀលប្រាក់បានពីអាទិត្យឯណោះខុសគ្នាម៉ែបណ្ដាញសង្គមដូចជា Facebook YouTube TikTok ហើយជាដើមសេវាមានលឿនដែលក្រុមហ៊ុនគេរៀបចំស្រាប់ម៉ែអត់យល់ទេមើលទៅដូចតែគ្នាធម្មតាទេកម្មវិធីបណ្ដាញសង្គមជាមធ្យមាយតែទីនដូច្នេះក្រុមហ៊ុនអ៊ីនធឺណិតដើម្បីចោលអតិថិជនគេផ្ដល់សេវាលឿននិងដំឡៃក៏ខុសថ្លៃដែរម៉ែចុះប្រែងគ្រូបង្រៀនតាម Facebook នឹងដែរតាហើយម៉ែឃើញគ្រូម៉ាក៏គប់គេរៀនតាមនឹងដែរម៉ែនៅតែអត់យល់ទៀតគ្រូនៅសាលាគង់គេអត់បង្រៀនដូចគេទេចុះគ្រូអីខុសគេចឹងម៉ែឥឡូវគ្រាន់តែឲ្យលុយថែមមកម៉ែគ្រាន់តែអត់យល់នឹងចង់ដឹងថែមប្រាប់ម៉ែសិនទៅអ្នកលក់ផាលើថ្ងៃនឹងមានខួយហើយបើគ្មានខួយស្មានតែចិញ្ចឹមកូនបានខំប៉ុណ្ណេះហើយគ្រាន់តែមិនទៅយល់ថាខ្ញុំអត់ចេះទឹកអត់គួរយ៉ាងម៉េចម៉ែគេទូរកខួខាត់លើតាម៉ែចាចាខួក៏មានគ្រឿងក្នុងក៏មានស្មានតែគេថាឲ្យម៉ែអត់អីទេម៉ែតាមប៉ាត់ម៉ែនិយាយត្រូវណាស់ម៉ែខំចិញ្ចឹមកូនមកតាំងពីតូចម៉ែតែងតែមានហេតុផលដើម្បីកូនល្អតែកូនវិញគិតតែចង់បានលុយកូនដឹងចង់ល្អហើយចង់យកម៉ែមឿនបានហើយតែថ្លៃចឹងម៉ែពីមឿនក៏ពីមឿនយកទៅនេះកុំភ្លេចពាក់ម៉ាស់ផងណាកូនពាក់ហើយម៉ែម៉ាក់កូនអល់អង្វនចាក់ពាក់បានទាំងអស់ណែលោកផាលើអាណាខួខ្ញុំចុះខួនៅក្នុងក្បាលនឹងម៉ែគេសួររកមកហូបគេតាម៉ែធ្វើលេងប៉ាឡងមែន